បាទទស្សនិកជនជាទីមេត្រីបាទយើងងាកមកចាប់អារម្មណ៍សម្រាប់ព័ត៌មានកីឡាមួយគឺតាក់ទងទៅនឹងព្រឹត្តិការណ៍ World Cup នៅប្រទេសរុស្ស៊ីដែលនឹងចាប់ផ្ដើមនៅចុងសប្ដាហ៍នេះគឺក្នុងនោះគឺប្រេស៊ីលដែលជាក្រុមខ្លាំងនោះគឺស្ថិតនៅក្នុងពូល E ជាមួយនឹងស្វីសកូស្តារីកានិងសេប៊ីដែលត្រូវបានគេគិតថាពូលនេះគឺពុំមែនជាពូលមរណៈឡើយសម្រាប់ប្រេស៊ីលក្រុមបាល់ទាត់ជម្រើសជាតិប្រេស៊ីលត្រូវបានចាប់ឆ្នោតប៉ះគូប្រជែងនៃប្រទេសស្វីសកូស្តារីកានិងសេប៊ីដែលស្ថិតក្នុងពូល E ជាមួយគ្នាដែលត្រូវបានគេគិតថាពុំមែនជាពូលមរណៈសម្រាប់អតីតម្ចាស់ជើងឯក World Cup 5សម័យកាលនេះឡើយតាមរយៈសារព័ត៌មាន CGTN បានចេញផ្សាយថាប្រេស៊ីលដែលមានកីឡាករស្នូលគឺ Neymar នៅក្នុងក្រុមរបស់ពួកគេបានចាត់ទុកថាពូលដែលមានកូស្តារីកាមកពីតំបន់អាមេរិកខាងជើងនិងពីក្រុមទៀតគឺនៅតំបន់អឺរ៉ុបគឺមានស្វីសនិងសេប៊ីនេះពុំមែនលំបាកសម្រាប់ពួកគេឡើយក្នុងការឆ្លងផុតនៃវគ្គជម្រុះសន្សំពិន្ទុក្នុងពូល E ហើយរំពឹងថាជាប់លេខ1ដែលត្រូវប្រកួតខ្វែងពូលទល់នឹងក្រុមដែលស្ថិតក្នុងពូល F ដែលមានមិចសិចកូរ៉េខាងត្បូងសុយអែតនិងក្រុមការពារតំណែងជើងឯកអន្តរជាតិអាឡឺម៉ង់ទន្ទឹមគ្នានោះអ្នកវិភាគបាល់ទាត់ល្បីៗនៅជុំវិញពិភពលោកក៏បានធ្វើការវិភាគថាប្រេស៊ីលអាចនឹងឈ្នះពាន World Cup លើកទី21ឆ្នាំ2018ដែលមានរហូតដល់ទៅ 21% ច្រើនជាងគេដែលត្រូវបានដកស្រង់និងចុះផ្សាយដោយសារព័ត៌មាន BBC របស់អង់គ្លេសកាលពីសប្តាហ៍មុនហើយអាចនឹងជួបគូសត្រូវចាស់គឺអាឡឺម៉ង់នៅវគ្គ16ក្រុមផងដែរដែលពួកគេធ្លាប់ចាញ់ស្ពឹកមុខកាលពី World Cup ឆ្នាំ2014នៅវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រនៅក្នុងលទ្ធផលគឺ 7-1 សូមរំលឹកផងដែរថាប្រេស៊ីលជាក្រុមលេងល្អជាងគេនៅបានឈ្នះកៅអីទៅ World Cup 2018មុនគេនៅក្នុងចំណោម36ប្រទេសដែលលេងនៅក្នុងវគ្គជម្រុះខណៈដែលរុស្ស៊ីទទួលបានកៅអីមួយដោយស្វ័យប្រវត្តិនៅក្នុងនាមជាម្ចាស់ផ្ទះឧបត្ថម្ភធំដោយwebsite កំសាន 188asia.com